សិស្សទាំងអស់គ្នាថ្ងៃស្អែកគឺជាថ្ងៃបុណ្យសិនប្រខែពួកអាយរៀបកម្រងយ៉ាងម៉េចដែរណាហើយយ៉ាងម៉េចតាមាននំប្រខែស្នូលស្មៅញ៉ាំម៉េបុណ្យសិនប្រខែជាបុណ្យដែលសាច់ញាតិត្រូវនៅជាមួយគ្នាដូច្នេះត្រូវញ៉ាំអីជាមួយគ្នាហើយពួកយើងត្រូវមើលប្រច័ណ្ឌទៀតផងម៉ែភូមិជិតហេតុអីបានជាវិធីឆ្លងប្រខែនៅតែដដែលដដែលអញ្ចឹងពួកយើងមិនអាចប្រដម្ដងបានទេល្អខ្ញុំអាចទៅភីមលឺថាបុណ្យប្រខែរាល់ឆ្នាំនៅក្នុងប្រខែមានតែទីដាក់បង្ហាញខ្លួនហ៎ប៉ុន្តែក្នុងសភៅនិយាយថានៅក្នុងប្រច័ណ្ឌគ្មានសត្វលោកអ្វីទេមានគ្មានទេកុំលូឡាអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំមិនចឹងទេបុណ្យសែនប្រខែឆ្នាំនេះយើងទៅឋានប្រច័ណ្ឌមើលទៅគឺដឹងហើយហ៎យ៉ាខ្លាំងណាស់ខ្ញុំអាចឃើញទេពីណាហើយខ្ញុំអាចយានអវកាសដែលខ្ញុំទើបតែស្រាវជ្រាវបានហើយខ្ញុំនឹងយកវាមកប្រើប្រាស់នៅក្នុងពិធីបុណ្យនេះហាទាំងអស់គ្នាឆាប់ទៅរៀបចំទៅស្អែកព្រឹកពួកយើងឈ្មោះទៅកាន់ឋានប្រច័ណ្ឌនេះឆាប់ទៅរៀបចំទៅស្អែកពួកយើងទៅឋានប្រច័ណ្ឌពួកគេចង់ទៅឋានប្រច័ណ្ឌឆ្លងបុណ្យប្រច័ណ្ឌឡោណាគឺឲ្យតែពួកជាមនុស្សនៅជាមួយនឹងគ្នាខ្ញុំនឹងអាចចាប់ពួកវាទាំងអស់យកមកស៊ីជាមិនខាននោះទេសប្បាយចិត្តណាស់លោកអើយអាយយបងនៅទីនេះធ្វើអីហេតុអីក៏មិនទៅចាប់ជាមអ្នកអូនសម្លាញ់ថ្ងៃស្អែកចាពួកកូនជាមទាំងអស់នោះទៅឆ្លងបុណ្យព្រះនៅឯឋានប្រច័ណ្ឌបងនឹងរៀបចំចោលណាស្អែកខ្ញុំទៅជាមួយបងដែរហេតុអីទៅអាយយលឺហ៊ានសួរទៀតទេក្រោយពីរៀបការជាមួយបងហើយសាច់ជាម្ដុំក៏មិនបានស៊ីដែរកុំថាឡៃដល់ការធ្វើដំណើរកំសាន្តនោះចុះចោលសមួយនោះតាំងតំណប្រពន្ធគេទៅដើរលេងជារៀងរាល់ខែខ្ញុំវិញសំបីពិភពខាងក្រៅយ៉ាងម៉េចក៏មិនដែលដឹងផងណែអូនសំឡាញ់ហើយបងជួលពីម្ដងរបស់អូនហើយអូនបងអាណិតអូនពិភពលោកពិតជាស្អាតស្អាតណាស់អរិយរីហើយថាឋានប្រចាំមិនដឹងតែស្អាតទេនេះគឺមានស្រីរបស់អ្នកណាគេស្មៃក៏គ្មានឲ្យខ្ញុំឃ្លានខ្លាំងណាស់អឺពួកយើងមកដល់ថាប្រចាំឲ្យគួរទៅថតរូបទៅអ
ខ្ញុំឃ្លានណាចង់ស៊ីស្មៅអើយអាយចង់ស៊ីមែនអើនៅក្នុងប្រអប់នេះគឺមានគ្រាប់ធញ្ញជាតិមួយចំនួនគឺគ្រាន់តែយកវាដាំនៅលើឋានប្រច័ននេះគឺវានឹងចេញមកហើយហើយអ្នកទាំងអស់គ្នាមើលណែគ្រាប់ធញ្ញជាតិរបស់ពួកយើងលូតលាស់បានធំណាស់ហេនេះបច្ចុប្បន្នចាខ្លាំងណាស់ហើយដល់ឆ្ងាញ់ទៀតផងញ៉ាំខ្ញុំចង់សាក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 មើលទៅការដាំក្របធញ្ញជាតិនៅលើឋានប្រច័នគឺបានជោគជ័យហើយអូនៅឋានប្រច័នមិនក៏មានផ្សែងនោះអូអូអើអើពួកឯងនៅទីនេះខ្ញុំទៅមើលសិនអាយ៉ូមីស៊ីលត្រូវដោតជាប់ហើយប៉ុន្តែយ៉ាងណាដល់ឋានព្រះច័ន្ទហើយអូនថ្មីអាយ៉ូណែអូនសម្លាញ់អូនដល់លឿនមកអាយ៉ូហើយហើយនេះបងមិនមែនមកខកកន្លែងទេដឹងអីអាននេះគឺឋានព្រះច័ន្ទហើយតើអូនសម្លាញ់អាយ៉ូអូនសម្លាញ់របស់អត់ច្រឡំទេអូនយូហៃនេះគឺស្អីគេហ្នឹងគឺមីស្អីគេមីហេអាយូមីបែបនេះគឺបានហើយចម្លែកណាស់មិនមានដានជើងជៀមឬមួយក៏ជៀមធ្លាប់មកទេបើសិនជាមានដានជើងរបស់ពូវាណាពូយើងប្រកាសជាអាចរកពូវាឃើញហើយទីបំផុតរកពូឯងឃើញហើយតាហើយចុះចុះហើយអ្នកអរគ្នាកុំភ័យមើលខ្ញុំណែហេនៅឋានព្រះច័ន្ទគ្រាន់តែប្រើភ្លេតនេះបក់សាសាគឺអាចធ្វើឲ្យមានខ្យល់ធំបក់មកហើយអាយយអាយយខ្យល់ខ្លាំងណាស់រីងឯងប្រើភ្លេតស្អីគេជួយផងជួយផងយ៉ាចាប់បានឈាមហើយណែគ្មានទេអូយបងនេះល្ងងមែនខ្ញុំចង់ស៊ីសាច់ជៀមខ្ញុំចង់ស៊ីសាច់ជៀមស្រស់ស្រស់ស្ដាប់បានទេអានេះអូនសម្លាញ់អូនក៏ប្រញាប់បងកំពុងតែរងមជូរបាយកន្លែងខ្មោចស្អីនេះមិនស័ក្តិសមនឹងខ្ញុំទេជើងកន្លែងពងបែកអស់ហើយថ្ងៃក្រោយខ្ញុំមិនមកទៀតទេអឺណែ
អីអ្នកអូនសំឡាញ់នៅឋានប្រចាំនេះក្រែងអូនឬបានមីហើយហើយត្រឡប់ទៅផែនដីវិញអាចយកវាធ្វើជាខ្សែកខ្សែដែលជាអីបានណាអូនយកអូនអូនខ្ញុំសອບយកមីទៅធ្វើគ្រឿងអលង្ការណាខ្ញុំមិនបាយបងឲ្យស្លាប់មានមីច្រើនណាឃ្លៀនស្លាប់នៅលើឋានប្រចាំនេះហើយនៅគិតអីទៀតមិនក៏និយាយច្រើនយ៉ាងនេះបងនេះឆាប់ទៅធ្វើឡានមកគ្រឿងជំនួសការដើរព្រៀមទៅខ្ញុំហត់សឹងស្លាប់ទៅហើយរកវិធីទៅអឺមែនហើយហេតុអីក៏បងដឹកមិនឃើញនេះបើកឡានគឺងាយស្រួលតាមពួកវាហើយប្រកាសជាស្រួលហើយអូនសំឡាញ់អីអូនពិតជាឆ្លាតលើសគេមែនដឹកឃើញមជ្ឈបាយនេះបងសុំសរសើរអូនអស់ចាណាអូនសំឡាញ់ប្រពន្ធរបស់បងមានតែមួយគ្មានពីរទេក្នុងលោកអូយថាមួយមើលអូយបងនៅមិនទៅធ្វើឡានមកគ្រឿងទៀតទេថ្ងៃនេះខ្ញុំចេញមុខដល់ផ្ទាល់ប្រកាសជាចាប់ឯងបានហើយឯងថាប្រទេសជាប់ចាប់ហើយជាប់ប្រទេសមកហើយហើយចាប់ជួយខ្ញុំផងអេកុំខ្លាចអេខ្ញុំមកហើយសំណាញ់ប្រភេទនេះត្រូវតែពិចារណាបន្តិចហើយដឹងថាពួកយើងខ្លាំងហើយនៅបងសំឡាញ់បងពិតជាខ្លាំងមែនរកឃើញហើយចាចាប្រភេទខ្ញុំនៅទីនេះអេឡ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 េអេពួកខ្ញុំតើអីយ៉ាអ្នកអើយអាយ៉ាពួកខ្ញុំត្រូវតែផានដៃវិញហើយពួកឯងទាំងពីរអ្នកនៅលើឋានប្រចាំនេះចាស់អើកូនពួកអ្នកទាំងពីរដែលកំដៅពួកខ្ញុំឆ្លងបន្ទរខែនេះហេជូនពរពួកឯងនៅទីនេះឲ្យមានសុភមង្គលខ្ញុំមិនអាចនៅកន្លែងខ្មោចនេះទេហេជាជាប់ប្រភេទហត់ហើយហើយក៏ជីមីស៊ីលហោះដែរហើយហើយបាត់តាមកធ្វើយ៉ាងម៉េចទៅមិនបាច់បារម្ភទេខ្ញុំបានកែប្រែវាអស់ទៅហើយកែប្រែយ៉ាងម៉េចទៅណោះអីនៅពេលដែលមីស៊ីលនេះមានចលនានឹងត្រូវផ្ទុះហើយដូច្នេះពួកគេមិនអាចមកវិញទេ